Hi everyone, how are you today? And hope you are fine together. And today I'll show you about English grammar. So you used to learn about the foundation of English or English introduction. You also study about English conversation. And today, I'll show you about basic English grammar. And we are going to talk about English grammar, okay? So, in this period, you study about English conversation and also study about the English grammar. So, all these I'll show you in the series of video, okay? In the English conversation and English grammar also, okay? We have, so you wait to study step by step, okay? And I'll show you one by one until the end of the unit or the end of the section, okay? And but ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយសុខសប្បាយទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពុកម៉ែបងប្អូនអំពី basic English grammar យើងរៀនពី basic English grammar ណាពីវេយ្យាករណ៍ភាសាអង់គ្លេសអញ្ចឹងយើងបានរៀន introduction to English មួយដែលយើងដែលខ្ញុំបានបង្ហាញចប់ហើយហើយមាន English conversation មាន English conversation ការសន្ទនាហើយនេះជាវេយ្យាករណ៍អញ្ចឹងការសន្ទនានិងវេយ្យាករណ៍នេះខ្ញុំនឹងបង្ហាញវាមួយមួយរហូតទៅដល់ចប់មេរៀនតែម្ដងណាអញ្ចឹងសូមបងពុកម៉ែបងប្អូនរងចាំវីដេអូមួយមួយអញ្ចឹងយើងមើលតាមដាន channel សតិកានឹង Austin okay follow channel សតិកានឹង Austin you subscribe it and you will get all of these lesson free okay អញ្ចឹងយើង subscribe channel សតិកានឹង Austin ហើយយើងតាមដានវាយើងនឹងបានមេរៀនទាំងអស់នេះដោយអត់លុយនិយាយរួមទៅ free of charge okay and អញ្ចឹងខ្ញុំនឹង I'll show you basic English grammar ខ្ញុំនឹងបង្ហាញពី basic English grammar ពុកម៉ែបងប្អូនប្រកាសជាឆ្ងល់ថាស្អីទេ grammar ហ្នឹងគេនិយាយពីអីគេញ៉ាំវេយ្យាករណ៍អញ្ចឹងមានបងប្អូនខ្លះគាត់អត់ដឹងថាអត់ស្គាល់ថាស្អីទៅវេយ្យាករណ៍គេរៀនវេយ្យាករណ៍ហ្នឹងរៀនពីអីអូខេអញ្ចឹងនៅក្នុងនេះយើងនឹងមើលទាំងអស់គ្នាណាថាយើងរៀនវេយ្យាករណ៍ហ្នឹងគឺវេយ្យាករណ៍ហ្នឹងគេនិយាយពីអី grammar okay so we what is grammar okay តើវេយ្យាករណ៍ជាអ្វី okay
And here's an old children's rhymes about the eight parts of speech of English grammar. It gives you an idea of what grammar is about. Read and remember it. Okay. ចឹងគេថានេះជាគេហៅចំណាប់ចុងជួនរបស់ក្មេងក្មេងដែលមានដែលវាយូរមកហើយបាទយើងចង់និយាយថាកំណាបក៏បានដែរកំណាបរបស់ក្មេងក្មេងយូរមកហើយ rhyme rhyme ហ្នឹងបាទគេថាចំជួនពាក្យជួនណា about the egg part អំពី nature បាទគេថា8ផ្នែកនៃភាសានៃវេយ្យាករណ៍ភាសាអង់គ្លេសតាមពិតវាមិនមានតែ8វាមានច្រើនទៀតប៉ុន្តែយើងចាំជា basic របស់វាគឺយើងមាន8ធំធំណា is give you an idea of what grammar is about អញ្ចឹងតាមរយៈកំណាបនេះវានឹងដល់នៅជាគំនិតថាតើវេយ្យាករណ៍នឹងជាអីណាតើវេយ្យាករណ៍គេនិយាយពីអី read and remember យើងឥឡូវយើងអានហើយយើងចាំវាណាអូខេ So okay, I read for all of you. Every name is called a noun, as field and fountain, street and town. Okay. In place of noun, the pronoun stands, as he and she can clap their hands. The adjectives describe a thing as magic wand or bridal ring. Most verbs mean action, something done. To read and write, to jump and run. How things are done, the adverb tell, as quickly, slowly, badly, well. Okay, and yeah, every name is called a noun. ចង់នៅក្នុងនេះគេចង់បញ្ជាក់ថាគ្រប់របស់របរស្អីដែលយើងហៅវាដូចជាយើងហៅជាអីជាតុកទូកអីជាសំលៀកបំពាក់អាហ្នឹងគេហៅថាគេចង់និយាយសំដៅថាយើងហៅវារបស់ដែលយើងហៅវាហ្នឹងរបស់ហ្នឹងគឺជានាមណា is called a noun ណាដូចជា as field ឧទាហរណ៍ថាវាស្រែណាស្រែហ្នឹងបានន័យថាជាស្រែហ្នឹងជានាមណា fountain ណា fountain ជានាមដែរ fountain យើងបកថាកន្លែងបាញ់ទឹកកន្លែងបាញ់ទឹកហ្នឹងគេហៅ fountain street បាទ street ហ្នឹងជា noun ដែរណា town ណា town ហ្នឹងជា noun ដែរអូខេអញ្ចឹងបាទទាំងអស់ហ្នឹងអ្វីនៅក្នុងនេះគេចង់គេបញ្ជាក់ឲ្យដូចខ្ញុំបានប្រាប់ពីខាងដើមអញ្ចឹងបានន័យថាគ្រប់របស់របរ
អ្វីក៏ដោយអ្វីដែលយើងហៅជាឈ្មោះអីហ្នឹងមិនឈ្មោះលោកកលោកខបាទកខហ្នឹងក៏ជានាមដែរបាទនេះគេចង់និយាយថាដូច7ដូចទូស័ព្ទដូចអីចឹងអាហ្នឹងគេហៅថាជា noun ណាអានេះយើងមានឧទាហរណ៍2 3វាមានច្រើនទៀតប៉ុន្តែ noun គឺអញ្ចឹងឯងអូខេបាទនេះចាំរបៀបសាមញ្ញសាមញ្ញ in place of noun the pronoun stand okay អញ្ចឹងជំនួសឲ្យនាម in place of noun ជំនួសឲ្យនាមបាទជំនួសឲ្យនាមនាម noun យើងបកនាម in place of noun the pronoun បានន័យថាជំនួសឲ្យនាមគឺសព្វនាមបាទគឺសព្វនាមបាទចំនួនឲ្យនាមគឺសព្វនាមas he and she can clap their hand បាទដូចជា he គេ he នោះបានន័យថាចំនួនឲ្យគាត់បានន័យថាចង់និយាយគាត់ហ្នឹងមនុស្សប្រុសហ្នឹងគេថា Mr. Sock អញ្ចឹងគាត់Mr. Sock ប្រុសលោក Sock ប្រុសអញ្ចឹងចំនួនដោយ he អញ្ចឹងនេះជាសព្វនាមអញ្ចឹង Mr. Sock ជានាមណា Mr. Sock ជានាមអញ្ចឹងសព្វនាមទៅចំនួនគឺចំនួនដោយ he ណាគាត់និងប្រុសអញ្ចឹងយើងហៅថា pronoun she miss Sarah okay miss Sarah អញ្ចឹង miss Sarah ចំនួនដោយ she ណាសព្វនាមណា she នាងណា can clap their hand okay ដូចជាគាត់ហើយនឹងនាងអាចទះដៃរបស់គាត់ okay អញ្ចឹង he and she ជា pronoun ណាចំនួនឲ្យឧទាហរណ៍ Mr. Sock ឬក៏ Miss Apsara Miss Sara The adjective yeah, adjective គុណនាម The adjective describe a thing as a magic wand or bridal ring okay អញ្ចឹងគុណនាម yeah adjective គុណនាមគុណនាមពីពណ៌នាពី a thing បាទពីពណ៌នាពីអ្វីមួយអូខេពីអ្វីមួយយ៉ាងម៉េច as magic wand បានន័យថាដូចជា wand បានន័យថាជាដំបង magic វេទមន្តអញ្ចឹង magic wand ដំបងវេទមន្តអញ្ចឹងបានន័យថា magic វេទមន្តនេះគឺ describe ឲ្យ wand describe ថា wand ហ្នឹងវាដំបងអីគេហ្នឹង magic wand បានន័យថាជាដំបងវេទមន្តអូខេ or bridal ring បាទ ring នេះចិញ្ចៀនណា bridal គេហៅថាអាពាហ៍ពិន័យអាពាហ៍ពិពាហ៍ចង់និយាយថាចិញ្ចៀនអាពាហ៍ពិពាហ៍អញ្ចឹង
អានៃអាពីពីពីហ្នឹងវា describe ឲ្យ ring វា describe to ring okay so this one we call attitude បាទអញ្ចឹង attitude describe a noun okay let's go ahead most verb mean action អញ្ចឹងគេថាកិរិយាសព្ទភាគច្រើនណា mean action គឺមានន័យថាបង្ហាញថាបង្ហាញពីសកម្មភាពណា something done ឬក៏អ្វីមួយត្រូវបានធ្វើអាហ្នឹងជា verb to read and write to jump and run to read on សរសេរណា load រត់បាទអញ្ចឹងបង្ហាញពីសកម្មភាពណាបង្ហាញពីសកម្មភាពអញ្ចឹងយើងបកយើងសំដៅទៅលើ verb គណៈបង្ហាញពីសកម្មភាព How things are done the adverb tell okay អញ្ចឹងអានេះកិរិយាសព្ទណា verb okay ឥឡូវចង់និយាយថាអ្វីចង់និយាយថាអ្វីធ្វើឡើងយ៉ាងម៉េចបាទធ្វើឡើងយ៉ាងម៉េចហ្នឹងគឺចង់និយាយថាជាគុណកិរិយាណាកិរិយាបាទគុណកិរិយាអានេះ attitude គុណនាមណាអានេះទៅជាគុណកិរិយាអញ្ចឹងគុណកិរិយាហ្នឹងចង់មានន័យថាម៉េចគឺចង់និយាយថាជាចង់ប្រាប់ថាអ្វីមួយគឺធ្វើយ៉ាងម៉េចឧទាហរណ៍ as quickly slowly badly well អញ្ចឹងបានន័យថាដូចជា quickly អានេះ pleasure change I forget to change the color okay quickly ដូចជា quickly For example, do your homework quickly. ធ្វើការងារផ្ទះរបស់អ្នកបានលឿន អញ្ចឹង quickly ហ្នឹងគឺចង់និយាយបង្ហាញថាធ្វើយ៉ាងម៉េចធ្វើលឿន អាហ្នឹងឲ្យលឿនហ្នឹងបានន័យថាជា adverb គឺចង់និយាយថាប្រាប់ពីសកម្មភាពធ្វើយ៉ាងម៉េចធ្វើលឿនណា slowly walk slowly ដូចដើរយឺតយឺតអញ្ចឹងអាយឺតយឺតនឹងប្រាប់ពីរបៀបនៃការធ្វើយឺតអញ្ចឹងអា slowly នឹងយើងសំដៅទៅលើគេហៅថា adverb okay គុណកិរិយា badly យ៉ាងអាក្រក់ yeah you speak english badly example ណាយ៉ាងអាក្រក់បានន័យថាយើងនិយាយភាសាអង់គ្លេសយ៉ាងអាក្រក់ we speak english badly okay បានន័យថាយើងអត់ទាន់និយាយបានល្អ okay let's go ahead well you speak english well អ្នកនិយាយភាសាអង់គ្លេសបានល្អនិយាយយ៉ាងម៉េចនិយាយបានល្អនិយាយម៉េចនិយាយយ៉ាងអាក្រក់អញ្ចឹងបានន័យថា
អ្វីមួយដែលប្រាប់ពីធ្វើយ៉ាងម៉េចគឺយើងនិយាយយើងសំដៅទៅលើ adverb អូខេAnd the preposition, yeah, the preposition show relation as in the street or at the stations. Conjunction joins in many ways, sentence, words, or phrase, and phrase. The interjection cry out, ye and exclamation point must follow me. Okay.The preposition show relation yeah គឺ preposition បង្ហាញពី relation បានន័យថាទំនាក់ទំនងអ្នកទំនងយ៉ាងម៉េចដូចជា as in the street ដូចជានៅតាមផ្លូវ or at the station អញ្ចឹង in the street ឬក៏ at in at on វាមានច្រើនទៀតអញ្ចឹងអានេះយើងបកយើងសំដៅទៅលើproposition គឺវាភ្ជាប់ជាមួយនឹងកណាក្រោយ proposition មាន noun ណាមានវាក្រោយ proposition ជា noun អញ្ចឹងវាបង្ហាញពី relation អញ្ចឹងយើងសំដៅទៅលើ proposition អយតនិបាតណា conjunction join in many way conjunction យើងបកថាឈ្នាប់preposition នេះយើងបើយើងនិយាយសាមញ្ញគេថាជាធ្នាក់យើងចង់និយាយធ្នាក់សម្រាប់តាក់ពាក្យណាតាក់ពាក្យ okay conjunction ឈ្នាប់សម្រាប់ជាប់ join in many way យើងសំភ្ជាប់នៅក្នុងមធ្យោបាយជាច្រើនដូចជា sentence ភ្ជាប់ប្រយោគ words ភ្ជាប់ពាក្យ or fresh and fresh ឬភ្ជាប់ clear និង clear អញ្ចឹងភ្ជាប់ប្រយោគនិងប្រយោគពាក្យនិងពាក្យ clear និង clear ណាអូខេអញ្ចឹងអានេះអត់មាន conjunction and don't have a example but we have in this words or fresh នេះនេះអានេះវាភ្ជាប់ពាក្យនឹងពាក្យនេះ fresh and fresh or fresh and fresh yeah word or fresh ណាអានេះវាភ្ជាប់ពាក្យនឹងពាក្យប្រយោគនិងប្រយោគអូខេយើងនឹងរៀនលំអិតទៅមេរៀនខាងមុខទៀតយើងនឹងលំអិតវាមួយមួយណាឥឡូវយើងគាត់នៅដឹងថាស្អីទៅជា grammar the interjection cry out បាទ interjection នឹងយើងបកថាជាប្រយោគដែលភ្ញាក់ផ្អើលគេហៅ interjection ខ្មែរយើងបកថាម៉េចខ្ញុំភ្លេចដែរ interjection ហ្នឹងចង់និយាយថាឧទានសញ្ញានេះ search wow ê អូណាជាភ្ញាក់ផ្អើលអាហ្នឹងគេហៅថាជា interjection
interjection cry out interjection ចឹងហៅជាស្រែកណាជាការស្រែកអីយ៉ាហ្នឹងឧទានសញ្ញា exclamation point must follow me បានន័យថា exclamation point ចំណុចឧទានសញ្ញាត្រូវតែ follow me យ៉ាបានន័យថាត្រូវតែតាមឬក៏ជាការលន់មាត់អីមួយចឹងអាហ្នឹងគឺជា interjection ណាOkay, so you know the answer, okay? Finally, you know the answer. So grammar is talking about when someone asks you what is grammar. Grammar is talking about noun. Grammar is talking about pronoun. Grammar about talking about adjective, verb, adverb, preposition, conjunction.And interjection. ចឹង grammar យើងនិយាយអំពីកណាគេសួរសំណួរ grammar. Grammar យើងនិយាយអំពី noun នាមគុណនាម sorry នាមសព្វនាមគុណនាមកិរិយាគុណកិរិយា preposition ឋានៈឬក៏អយតនិបាត conjunctionឈ្នោប interjection ប្រយោគលន់មាត់បានន័យថាជាប្រយោគភ្ញាក់ផ្អើលការភ្ញាក់ផ្អើលណា interjection Okay so that's all that we talk about the grammar and the in this section we only studyonly the main idea and the main concept of about noun, pronoun, adjective, verb, adverb, preposition, conjunction, and interjection. So we study only the main point. But for the next step, the next lesson, so you guys don't forget to follow the channel. The next step, we will... discuss in detail ចឹងឬបន្ទាប់ចំណុចបន្ទាប់តទៀតយើងនឹងនិយាយអំពីនិយាយបានលម្អិតនៅស្អីទៅជា noun pronoun adjective ជា verb adverb ណាជាឈ្នាប់ជាធ្នាក់ណាជាអីទៅប្រយោគលន់មាត់អីអូខេចឹងអូខេ that's it today ហើយថ្ងៃនេះយើងមានតែប៉ុណ្្នឹងឯងហើយសូមបងប្អូនកុំភ្លេចណាជួយ subscribe yeah please help subscribe ជួយ subscribe ណាដើម្បីទទួលបានវីដេអូថ្មីថ្មីរបស់បងប្អូនអត់ទាន់បាន subscribe ហើយជួយ share ព័ត៌មានតតគ្នាណាដើម្បីជួយ subscribe មកដើម្បីយើងបានជាមេរៀនភាសាអង់គ្លេសឬក៏ជាចំណេះដឹងជាការសប្បាយផ្សេងៗនៅក្នុង channel សិទ្ធិការនឹងអូស្ទីនបាទជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាណាអូខេ sir may Buddha bless all of you guys Buddha and gods bless all of you guys get successful in your work
and business, and also get the healthy. Okay, the best point is be healthy. You can get success everything when you get healthy. Okay, thank you. Bye bye.